ៃពេកណាស្អាតណាស់បងគាត់ស្រឡាញ់អរគុណអូនសិលាសិលាតែខ្លួនតើណាបងទៅទៅផ្សារអូន10 15អីនឹងច្បាស់មួយទៅណាទីថៃនេះស្មៃនេះចំអញផងមែនតែចាំអញនៅម៉ោង12ថៃផងទៅអញដេកលក់ចោលទូរស័ព្ទលក់មិញចម្រៀងទូរភ្លឹកទៅណាទៀតហើយម៉ែនាំម៉ែទៅទៅទិញអុយ90យកមកលាបស្បែកមើលអញខំខាត់លាបឲ្យបណ្ណាក៏អត់សរគាត់ទិញអុយ90មកបៀតដូចអញថាហ្នឹងហើយនេះណាចាយនៅផ្ទះអូនទៅណាបងទៅផ្សារអូនសុខស្ដីសម្រាប់តែងខ្លួនចេញទៅណាតែងខ្លួនទៅកែទូនៅផ្ទះក៏តែងខ្លួនដែរពោះចិត្តស្អាតអត់ចុះចិត្តខិចទៅពលយ៉ាងណាក៏ឆ្លៀតតិចដែរនៅស្រីយើងសំខាន់កន្លែងហ្នឹងតាគ្មានទេមនុស្សស្រីអាក្រក់ណាស់តែមនុស្សស្រីអត់ចេះតែងខ្លួនធ្វើខ្លួនយល់ហើយឮសំឡេងតិចណាស់មកពីបងនិយាយតិចពេកដែរឮវិញនៅស្អាតណាស់អូនស្រីអរគុណស្អាតណាស់បងអរគុណជំនាញដុតខ្មោចផ្លុកចឹងតែមកឯងស្អាត24ម៉ោងសំបីតដេកអូយវាស្លាប់អើយលំាស់ចាំងងាប់យុគមាញ់ហ៎អញច្រឡំអេះកកអញអេះយុគមាញ់ឡើងលំាស់អញប្រហែលជាអញលៀបលេខុសដែរលៀបលេក៏ពីកម្ដៅថ្ងៃសាក់លៀបបើមិនសើមិញអញទៅអសុត្រីដល់យុគឡើងលំាស់បងឯងស្អាតអរគុណច្រើនស្អាតម៉េចយ៉ាយ៉ាទៅណាចាយនៅភ្នំពេញអូយម៉ែមកខាងមុខមកខ្លីទៀតហើយលោកដកនេះចេញមួយដកនេះចេញមួយការថាមកដាក់ក្លេចុំមកហើយនៅតែមកទៀតចុះសក់វិញវិញទៅណាអើយម៉ាគូបងចុះណាសក់មិនក៏មានតែប៉ុណ្្នឹងចឹងចុះសក់មិនសើមិញហ៎សក់មិនសើមិញណែសក់ផងអញខ្ញុំមកដាក់អូដាក់ទៅដាក់ទៅម៉េចក្នុងនេះម៉េចនៅទូនេះស្អាតអីស្អាតយ៉ាងនេះអរគុណលាបក្រែមហើយថាខ្ញុំលាបក្រែមនេះស្អាតមែនមុខបងស្អាតណាស់អរគុណអូនកុំទៅវះកាត់ស្មាត់បានស្អាតចឹងហ៎ផមជាតិម៉ែផ្ដល់ឲ្យបាត់អស់លេងហើយណាសួស្ដីបងប្រុសម៉ែលៀនដាតវែងមែនបងចេកីអខ្ញុំនៅផ្ទះនៅព្រះវិហារមិនហើយសំឡាញ់សុស្ដីបងសំឡាញ់ញ៉ាំមហាព្រឹកនៅអហើយហើយអស់នំប៉័ងមកប្រទេសហើយកាហ្វេមួយចុះចាយនៅណាវិញចាយគ្រប់កន្លែងអូនអាយដល់ហើយណប់ចិត្តទៅណាបងទៅក្រៅខាងទៅក្រៅបន្តិចមានការយាយាតើណាបងអត់កត់នៅភ្នំពេញ
ដែរម៉ែជាងបាត់ទៅភ្នែកញឹកបណ្ដាចាបានសំម៉ែឯងបាត់កូនហើយបាត់ប្តីហើយកូនខ្លែងឆក់មិនកូនម៉ែឯងម៉ែកូនខ្លែងឆក់ម៉ែជាងបាត់ទៅភ្នែកញឹកបណ្ដាចាតាបានលុយធីបព្រះវិហារនៅម្ដុំណាអើយនៅចិត្តឡៅអាយុមកណាស់ស្អាត37ហើយសុខស្អាតណាស់អរគុណអីសាំប៉ល38ឆ្នាំថ្មីចង់កំមុំហ៎លៀបអីស្អាតណាស់ចៃអូនសាច់ផាត់បាក់ថៃយាយចាអត់រៀនទេអីរៀនតែអូនកែនៅការ៉េវាកាត់សម្រាប់យូរតាមមកជា2 3ខែអីហ្នឹងបងនិយាយកំ pl ែងទៀតសូវណា38ដូច26បញ្ចូលបងហើយកាន់តែបញ្ចូលមិននេះកាន់តែចូលតាកាន់តែធ្វើខ្លួនថែមកុំហក điên nó không bình mấy nó ngay ổn mấy nó bong bong cái ở má nó mượn bay con ổn của mùi mục mà chư sát mà để sát hơi công suy thả cái chư ọt ọt chư cái ổn vì nâng dân xa lọp ổn phút bình xa lọp bắn đơn khả nì mùi chai dư chứ trăng lông hai bà chạy chạy bà chạy chạy sát dân đi ổ từ lông ở bên nạ sẵn ấy ổn mình là chạy vào tu khói thay mòn hay lịch nâng tức nâng ngon សាំបីមុខឡើងក្មេងដល់18ចឹងបើបទៀងអូនស្បែកមុខ38ឡើងលោតបងអរគុណអូនបងធ្លាប់ទៅតើអូនបងទៅវាកាត់មិនតើក្រែកខាងត្បូងហ្នឹងណារៀងបងកែអស់អត់បងអត់កែអរិជិណលមិនស្អាតមិនកែឡើងទក់សាច់នេះមានស្មីនេះមានចោសោចអស់មានចោកែកែចំពេតសាសោមានចោកែយីអុកយីមិនមានចោមាត់ខ្លែបក្រូចម៉ែឯងថាតិចមួយមានស្មីមានហងកែបានស្អីសាចាស់ឯងម៉ែឯងថាមើលមានស្មីវាថាម៉ែឯងមកហើមកទឹកត្រីប្រាឯងទៅយីមិនទៅមកវីហើយបាក់ចេះសក់ញុំមើលផ្កម្ដាយបាទយូរតណាបងស្អាតនៅចិត្តឡើងមែនចាអូនបងកែអីខ្លះទាំងអស់អូនអត់ដើម្បីមាត់ទេបងនិយាយត្រូវមែនសម្រាប់ស្គាល់គ្នាចិត្ត10ឆ្នាំហើយសម្រាប់នៅដដែលមិនចាស់ទេអូខ្ញុំមានឆ្នាំពិសេសញ៉ាំអត់ឲ្យចាស់បងមានកូនប៉ុន្មានអ្នកកូន2អូនចិត្តកន្លោះកំមុំអស់ហើយកូនបងចាបងលក់អីខ្លះបងអត់លក់អីផងនិយាយធំមកបងចុះបើយើងកែយើងប្រាប់តែកែមិនមែនកែឲ្យតែខូចមុខឯណាបើកែឲ្យស្អាតទៅប្រាប់គេក៏លុនអ្នកគាត់មានលុយហើយគាត់ដាក់ហ៊ានទៅកែអញ្ចឹងខ្លាចអត់ស្អាតអត់អីអញ្ចឹងប្រាប់ទៅបើយើងកែមិនមែនតែលាក់បាំងអីសពតនៅគ្លីនិកប៉ុណ្ណានៃរូបថតនៅទីពេទ្យឡើងនៅប៉ុណ្ណានៃឲ្យទៅប្រាប់គេមិនកែគេជឿបើរូបនៅគេស្អាតណាស់បងតែបងលក់ឈើមិនមែនអត់លក់ឯអូន
លោកយកលុយមកទៅអីបើក្មេងជាងអូន20ឆ្នាំទៀតចេះថាហ្មងអូនអ្ហ៎គេថាមកឯងនៅខាងក្រោយស្អាតអ្ហ៎ចាជុកបានហើយ3ជាងសុស្ដីបងសុស្ដីនៅក្រោយស្អាតណាស់សុស្ដីចាចាសុស្ដីស្អាតណាស់មកដល់ហូចាស់អរគុណយាយាបើបងមែនយាយាកូនបើចាបងកាននៅណានៅកូរ៉េហើយបងកកអូនអូបងចិត្តរៀបការប្តីមួយទៀតហើយមិនសួររកប្តីទេមានប្តីបងផុសលាន់ហើយពូមានច្រើនហើយអ្នកចង់យកតែអត់យកគេមិនភ័យខ្លាចគេអត់យកយើងទេណាគេភ័យយើងអត់យកគេអញ្ចឹងខ្ជិលនៅតែឯងសួរចង្អប់មកនេះហ្នឹងហើយបានដូចគាត់នេះនៅម្នាក់ឯងបានត្រូវភាសាមុខដូចខ្លាញ់ស្រាក់សវឹងស្រាសអញ្ចឹងចាស់ក្បោហ្មងអើយស្អាតណាស់បងកូនពីរហើយមុខនៅតែស្អាតអរគុណបងអត់ខ្លាចទេបងខ្លាចតាអូនហ្នឹងហើយដំបងខ្លាចមុខខ្លួនឯងធម្មជាតិអត់ស្អាតដល់ពេលកែទៅស្អាតអត់ខ្លាចសោះឃើញមុខកបិតហក់ដាក់មានអីត្រូវខ្លាចចំពេទ្យមានឯកទេសហើយកន្លែង VIP លំដាប់អីខ្លាចអីអូនចង់កែដែរតែខ្លាចឈឺចឹងបាច់តែអូនមកខ្លាចឈឺអញ្ចឹងហ៎វាជាអត់ផុតទេអារឿងឈឺនោះតែយើងចង់ស្អាតទ្រាំទៅបើយើងចង់ស្អាតទេយើងនៅខ្លាចឈឺរហូតមែនបងសុំសើមួយនៅជប់ស្មារមួយអត់អត់សើខ្វល់រឿងប្តីអូនទុកមួយឡែកសិនព្រោះថ្ងៃមនុស្សយើងនៅមានសមត្ថភាពហើយមិនបាច់ចាំខ្វាយខ្វល់ទេសឹងតែនៅម្នាក់ឯងចង់ស្រួលជាងមានប្តីទៀតបើមានប្តីអ្នកខ្លះទៅក្រំទ្រូងនឹងយកមកធ្វើអីនៅម្នាក់ឯងស្រួលជាងម៉ែនេះបើនៅម្នាក់ឯងស្អាតតែម៉ែនៅចិត្តកប់កប់ក្នុងដីមែនគេស្អាតធ្វើមិនក៏ស្អាតដែរថ្មីបងបិទសមែនថ្មីបងបិទសបិទថ្មីធ្វើឲ្យសនៅអូនឯងចង់ទៅកែមែនបើចង់កែហ្នឹងឯងចាំឆាតមក Facebook បងមកក៏មនុស្សខ្ញុំស្គមខ្លាធំហ่ะកូនតាណាហើយអនៅភ្នំពេញមានខ្លះមិនបានស្មើបងផងអរគុណខារងាហើយយកទៅអត់ចង់ទេយកមកមុំមុំអីហ្នឹង3រាប់មួយអីហ្នឹងសមត្ថភាពមិនដល់ខ្ញុំខ្ញុំចង់ធ្វើប្តីខ្ញុំគូអីស្រឡាញ់ណាស់ព្រោះបងនិយាយត្រង់អរគុណបើយកមកយើងពិបាកវិជាគេយកមកហ្នឹងពិបាកទៅមកមកឃ្លុកឃ្លុកមុខមុខអីហ្នឹងហើយដេកខែផ្ទះហ៎កែចមុះមិនមែនកែទាំងអស់ចូលបើបងឡើងសំមុខកំបិតហើយនឹងអើវិស្មីអញមែនថាបងនិយាយត្រូវណាស់បងកែដល់ណានៅបង្កក់បើនិយាយត្រូវណាស់ល្អហួសទៅណាអនៅភ្នំពេញនិយាយត្រូវណាស់បងអរគុណអូនមែនតាបងនិយាយត្រង់អ្នកខ្លះនៅក្រំស្អិតស្វិតទ្រូងមកយកប្តីមកវេទនាចងងាប់ហើយយកប្តីមកជាងប្រជាដែរបាក់អីយកមកឲ្យសំណុកសុកស្រួលទៅហ្នឹងហើយខ្ញុំចិត្តយកប្តីមកខ្ញុំចិត្តធ្វើមេផ្ទះរៀបចំខ្ញុំអត់ចូលចិត្តកាន់មុខចំនួនអីច្រើនទេធុញហត់ណាយល់ទេនឹកស្អីយើងតែចេះច្រើនហត់ច្រើនហើយខុសច្រើនទៀតពេលខ្លះទៅធ្វើល្ងងខ្លះទៅស្អាតណាស់មករបស់យាយាទី2អរគុណបងអាចារ្យនិយាយកັບពិតទាំងអស់គួរឲ្យស្រឡាញ់អរគុណលោកស្គៀមខ្លាអញ្ចឹងបានច្រៀងព្រោះហ្នឹងហើយតាំងពេលតាំងពេល10ស្គៀមចេញមកច្រៀងដូចអត់ចេញមិនខ្មិចទេ
លឺចង់ត្បៀតត្បៀតបងមកអឿនចាយ៉ាមិនមែនចាអូនបងស្អាតហើយដល់ស្អាតទាំងកូនអរគុណបងមានកូនពីរហើយមិនបាច់យកប្តីអូមិនបាច់យកបានណាខ្វល់ហើយអូនមកជើងងាប់6ហើយមកជើងខាងស្ដាំហ្នឹងងាប់6 10ថ្ងៃថ្ងៃហ្នឹងសឹកមកផ្ទះហ៎អូកុំស្អីស្អាតណាស់បងប្រាប់ត្រង់ទៅអរគុណបងវាកាត់ធៀមឬក៏ចាក់បង្រួមអូវាកាត់ហើយយើងមកធ្វើមកពីទៀតតិចទៀតយកម៉ែទៅវាកាត់ទៅអញមានភ័យស្អីតាន់តោយសលៀងស្រាច់នេះស្មីបងអញញាក់ខាងកាប់គោកាប់ជ្រូកហ្នឹងហើយយកទៅផ្សារតិចតាន់តោហ្នឹងគេវាលះឲ្យធៀមទូចបានឥឡូវអូនមើលអស់ហោះឡាយវីដេអូដែរអញ្ចឹងហ៎ល្អបងប្រាប់ត្រង់ស្អាតទាំងអស់គ្នាអរគុណបងនិយាយត្រង់ហ្មងហ្នឹងហើយអុយដូចអត់ត្រូវអីលាក់លៀមទេហ្នឹងហើយបើជាងកាយមែនបើមុខខ្ញុំពីមុនអត់តន់កាយចាស់កបោអត់ស្អាតទេធ្គៀមមិនដឹងនៅណាច្រមុះមិនដឹងនៅណាឯងបើយើងទៅកែកន្លែង clinic អនអនយើងចេះតែខ្លាចមានបញ្ហាដែរទៅថ្ងៃមុខតែអ្វីដែលខ្ញុំធ្វើនេះគឺសឹកបានមួយជីវិតហើយឥឡូវហ្នឹងថែទៅសុខភាពទៅបានហើយកុំឲ្យញ៉េញ៉ៃទាញញ៉េញ៉ៃទាញដៅដេញកាប់យូរនេះធ្វើម៉េចបានកូនបងស្អាតម៉េចអេអឈាមប៉ាគេល្អឈាមបងល្អទៀតអូនស្លាញ់បងដោយសារចិត្តនិយាយត្រង់អរគុណអូនហ្នឹងហើយខ្ញុំជឿចិត្តបងនិយាយអរគុណមានរូបកាបងអត់តាន់កែអត់ចង់ឃើញចាំបងផុសឲ្យមើលក្នុង Facebook ណាចង់ឃើញមកខ្ញុំអត់តាន់កែខ្លះមកឲ្យមេដៃមកឲ្យមេដៃលំដាប់អក្រក់ស្អីគេ VIP អត់ជួយដូចមនុស្ស2នាក់ណាបងកែអស់មើលជាងឯអូនបងនិយាយត្រង់សោយទៀតអរគុណបងកែប្រហែលថ្ងៃបងមួយអាទិត្យអូនស្លប់6ម៉ោងមុខចាយមួយយូរដូចអ៊ុំគុនធាមីស្មីមីចោប្រះស្រុកមីចោព្រះព្រមរស់មីចោអត់មានតាមកលងធងឯងនៅស្ងៀមក៏មកតវ៉ាមួយឯងបិចោទាំងព្រឹកកាត់សាយឥឡូវនេះមីចោខ្ទើយអត់សម្ដាននេះអើកុំប្រកាន់ណាពួកឯងខ្ញុំជេរតែម្នឹងវាខ្ទើយជូរជាតិមីខ្ទើយភាសាចាស់សៀមរាបហ្នឹងហ៎ឲ្យតែខែភាសាឡើងវារររឿងខ្ញុំហើយវាស្អីអត់សោះអត់ដាច់ចឹងវាចេះរររឿងឲ្យខ្ញុំទៅទៅមកអង្គទៅជួយធ្វើកន្លែងវាមីចោខ្ទើយបងកាត់គៀមដូចបងណាចង់ចាក់ទៅនៅដល់ដែរចាក់ឲ្យចាក់ឲ្យគេចាក់វងរួមសាច់ដុំមែនស្លាញ់បងខ្លាំងណាស់អរគុណអូនថែមើលមួយផ្លែតឥឡូវជាប់ចិត្តបាត់បាច់ទៅណាចោលបងឲ្យចឹងហ៎ញាប់ទៅណាចោលបងណាប់ចិត្តអូនឯងខាងក្រៅក៏ស្អាតដែរបងនិយាយត្រង់អូនស្រឡាញ់បងណាស់ហ្នឹងហើយស្រឡាញ់អរគុណច្រើនអូនកែប៉ុន្មានឆ្នាំហើយបង4ឆ្នាំហើយតាយាយ៉ាស្អាតតាំងពីកំណើតមកហ្នឹងហើយអូនធម្មជាតិគាត់ផ្ដល់ឲ្យបានឈ្មោះកែអស់ម៉ានអើដាក់ផ្សំឆ្អឹងជំនីអូន4500បងពូកែនិយាយណាស់បងអរគុណថ្មីបងស្អាតណាស់បងបិទមែនធ្វើឲ្យសអូនឲ្យបិទដែរបងបិទថ្មីសអមែនបិទហើយប៉ុន្តែដោយសារអីបងអាសាញ៉ាំកាហ្វេមួយថ្ងៃ2ទៅ3ពេលដល់ពេលអញ្ចឹងទៅរៀងសកួមបងវាកាត់ភ្នែកមែននិយាយទៅរឿងសម្រស់មុខបងនោះអត់មានកន្លែងណាធម្មជាតិទេអូនអោះសូមឲ្យថ្មីបង
យកថ្មីបងចេញដាក់ថ្មីសុបនិមិត្តចង់បងមករកគៀបទៅនេះតិចដាក់មូពីលើមកហើយណោះរើសធ្វើតាមស្អាតស្លាញ់អូននិយាយត្រង់និងនិយាយពិតមិនកុហកអរគុណបងអុយមើលក៏មិនអត់តន់ទេណាប់ចិត្តអើយកាន់តែមើលកាន់តែស្អាតអមឬល្អគុណអូន3ខែឡើងអីហ្នឹងឃើញស្អាតមកចង់ស្អាតភ្លាមភ្លាមអូនកុំមើលយូរនេះអីល្អគុណអីអ្នកមើលយូរទៅមិនដឹងថាស្អាតទេមើលស្អាតមើលមកស្អាតចាំមកមកដាក់កាមេរ៉ាឲ្យឆ្ងាយតិចទៅមុខមូហើយកុំចេះមុខអញវិស្មីវាចោលមុខអត់មានតម្រងអូនទៅចិត្តបងណាស់អរគុណគូឲ្យស្រឡាញ់លះលើកុំអរគុណបងអាយុមកឲ្យស្អាត37ឆ្នាំហើយម៉ែចង់មកបងកញ្ញាទៀតហើយទុកថតពីមុនចង់មើលណាស់ស្អាតអពេលនេះស្អាតណាស់អពីមុនអត់ស្អាតទេបើបងឯងកែមួយបានមុខបងឯងអត់បើបងឯងកែមួយបានមុខដូចបងស្រីបងឯងអញ្ចឹងចង់និយាយអីប្រឡឹងនិយាយត្រង់បងឲ្យម៉ែអានឲ្យលើហើយស្ទឹងខ្ញុំសរសេរសចង្តដាក់ស្រៈអឹងបតក់បុកជើងមួយខ្ញុំអានថាស្ទឹងនេះសរសេរបុកជើងឲ្យយាយហ្នឹងហើយថ្មីបិទអស់ប្រហែលថ្មីស្រួលធ្វើដូចជា4-5 បើសិនថ្មីបាក់ធ្វើ6-700អូន4-500អូននៅកែអូនជុំមកមកស្អាតឲ្យតុកតាអរគុណចាំតិចទៅញោមឯងទៅកែសម្ផស្សម៉ែប៉ុន្តែខ្ញុំអត់និយាយថ្លៃមុខតាមមុខទេណាព្រោះម្នាក់នឹងម៉ៅយកប៉ុន្មានម៉ៅហ៎ចាហ្នឹងហើយឲ្យស្មីច្នៃនឹងឯងម្ដងយល់ទេចាជួយចិត្តបងពួកបងនិយាយត្រង់អរគុណស្រឡាញ់បងធ្វើភ្នែកថ្មីស្អាតហើយកាត់អត់មានស្នាមទេឃើញទេស្អាតអ្នកខ្លះកាត់ភ្នែកទៅមើលទៅដូចសឡឹងគេអញ្ចឹងណាតែឃើញរឹសភ្នែកសឡឹងហ្នឹងហើយរៀងស្អែករៀងសលាវអត់សមទេតែខុសឲ្យឯកទេសគាត់ពេលអត់មានឯកទេសអញ្ចឹងគេខូចភ្នែកមានចិត្តកាត់ណាអត់លួចកែទេបងអើយបើចាំកែបើមកខ្លួនឯងស្អាតដែរហើយកែតែឯងសុំសរសើរបងអរបងអរគុណនឹងហើយនៅតែថ្ងៃផុសក្រដាស់ពេតពះកាត់ឲ្យទេបាក់ល្អហួសពូកែនិយាយចឹងបងកូនល្អហួសនិយាយហើយគូកែស្រឡាញ់អរគុណច្រើនដល់ចិត្តស្អាតបងអរគុណស្អាតឲ្យដល់អរគុណបងស្រីកែប្រាប់គេអ្នកខ្លះក៏ហក់គេនឹងហើយប្រាប់ទៅបានតែកែទៅស្អាតទាំងអស់គ្នាហើយដឹងថាឈឺបែបណាថាមើលបងឯងផ្លិតទេឥឡូវផ្លិតញ៉ាំបាយហើយដាក់ខុយកាពះអូនញ៉ាំបដាអង្គុយបដានឹងហើយដាក់ឆ្នាំងបាយចិត្តផងកុំឲ្យបាក់ដើរទៅថែមស្លាញ់បងឯងណាអរគុណអូនបងទាំងត្រង់ទាំងស្អាតនឹងហើយអូនអរគុណនឹងហើយយើងអត់ដូចអត់មានអីត្រូវលាក់បាំងឯអូននឹងហើយធ្វើមករឿងកែសម្ពស់អីវាមិនដាស់ណាកាត់មកធម្មជាតិវាស្អាតចាំងពេកទេអូនដូចវាមិនជឿហ៎ហ៎មែនទេណែផ្នែកបានចំមុខបានអីមុខខ្ញុំធម្មជាតិកុំជឿមើលតាញៀនបានមកមុខខ្មោចដឹកឆេះម៉ែ
ឥឡូវពងគាត់ថាបុកលុយគេធ្វើម៉េចតែញ៉ាំបានថ្មីដាក់រូបឥឡូវថ្ងៃទៅបងក៏ទៅប៉ាសពតហ្នឹងតែញ៉ាំបានគេអត់ជឿផងហ្នឹងថតរូបថ្មីអ្ហ៎ចង់ធ្វើជាមួយដែរតែខ្លាចប៉ះពណ៌ដឹងធ្វើនៅណាល្អបងនៅថៃក៏ល្អដែរអូនហ្នឹងហើយធ្វើឲ្យយើងកុំដាក់ជាប់យើងដាក់ឆ្អឹងជំនីឬក៏ឆ្អឹងត្រចៀកយើងអញ្ចឹងផ្សំវាទៅទៅស្អាតពីមុនមួយផុសរូបពីមុនមួយមកពីមុនមុខដូចមហាក្សត្រយាននេះអញ្ចឹងនឹងមូទលំចាំបានរៀងដូចបងណាហើយតែគេហើយតែគេថៃឲ្យដូចកូរ៉េបងមួយដូចគ្នាមិនហ៎ដូចមួយដឹងនេះមែនអូនខ្ញុំមានអារម្មណ៍ថាសក់មកនៅទីនេះមិនសស្អាតម៉ែខ្មែរខ្ញុំបងមានបងប្អូនម៉ាក់អ្នកពុកមួយអ្នកអូនមីមីវិស័យមីស្មៃស្រឡាញ់បងដែលហ៊ាននិយាយការពិតចាអូនអូនកុំធ្វើប៉ែតកន្លែងណាដែលមានអចង់និយាយថាឃ្លីបនៃដល់ល្អហើយប៉ែតអត់មានឯកទេសហាកុំធ្វើខ្លាចយកមុខយើងទៅធ្វើបន្តិចពិសោដូចទៅឲ្យជុក30សក់ពេលមកវិញ52អីដល់កមូតសក់ទៅដណ្ដឹងប្តីឲ្យម៉ែមែនអញសក់មិនចោលក្មេងខ្ទើញនិយាយបាញ់មិនចោលខ្ទើញមិនទាន់គ្រប់ឲ្យជុកមិនចោលខ្ទើញអញទៀតលើហើយត្រង់បានអត់បានខានកើតលើមិនចោលស្មីមុខសេះនេះស្អាតណាស់បងអាកូនអាយនៅណាចាយនៅកំពញព្រះវិហារនៅព្រះវិហារអូនបងចង់កែដៃឲ្យសាឡូនបងដងអស់ម៉ាននេះ2005អូនយើងយើងបងខ្លាញ់ចាញ់ធ្វើឲ្យសាឡូនម៉ែមិនអីមើលខ្ញុំតិចមកទឹកអញ្ចឹងនៅនេះខ្ញុំបាល់ហើយចាំរកតគៀបគៀបវិញតបកុំមិនតនេះច្រើនពេកច្រើនបងអាតនេះបើអរគុណបងណាល្អគុណនៅក្នុងពេញបងគឺមកតែខ្លាចបងអូនមិនដឹងធ្វើនៅណាល្អជាពិសេសបើនៅបងកោក៏ល្អដែរអូនធ្វើដាក់ផ្សំឆ្អឹងនៅបងប្រាប់ចឹងខ្ញុំធ្វើយកជួយយកអីមកដាក់យកធ្វើអីដល់ជាប់មកជីវិតហើយយើងអត់ស្ដាយលុយហើយអត់ប៉ះបងយករ៉េបងខ្ញុំចង់ធ្វើមកតែខ្លាចប៉ះបងខ្ញុំខ្លាចស្អាតណាស់ឲ្យដល់អរគុណមិនអត់ដឹងតែបងកែភ្នែកសោះអូននឹងកែ3ឆ្នាំរៀងធ្លាក់ការទឹកកែហើយស្អាតហ่ะឥឡូវយើងនឹងច្រើនហើយនឹងចំណាយទឹកបានចំនួននេះការស្អាតមកវិញទៅហើយវាទៅតាមទឹកលុយយើងដែរវាយើងកែថាំកែស្ដាយវាទៅតាមនឹងដែរខ្ញុំហៅអោជួបទឹកទៅខ្ញុំថាអត់ខ្វល់ទេលុយអត់ខ្វល់មិនដែរសំខាន់ចង់បានអ្វីដែលខ្ញុំចង់បាននេះចង់បានភ្នែកចេះចង់បានចំណោះចេះតែពីគ្រូមួយដឹកតើតើថានេះដាក់ឈ្មោះភ្នែកចេះសំវាចាក់ភ្នែកយើងអេជើគឺស្អាតអូខេបងសំបងកែកែស្អាតទាំងអស់ចាអូនអរគុណបងកាត់ភ្នែកអស់ម៉ាន1200អូនល្អបងមានកូនម៉ាអ្នកកូនពុយហើយបងកែនៅណាកែនៅបាងកកដែរពេលកែហើយហត់ថែមតែតាម
ហើយទៀតអត់បងថែថែថ្នេមុខថ្នេយើងហ្នឹងខ្លាចយើងញ៉ាំអីចឹងផ្លែអញ្ចឹងតមហាដឹងខ្ញុំវេទនាណាត្រង់បាត់ស្អាតយូរលេ3ខែដែលខ្ញុំនិយាយអត់ចាញ់សោយអត់ចាញ់តែជេរបានសម្បត្តិមហោបមហោបផ្សឹកនឹងតិចមកពេញថ្ងៃណាបងចានអត់តន់ទៅទេអូនបងអត់ទៅស្រឡាញ់ណាអរគុណមកបងកាអត់អត់ទេធម្មជាតិអូនតែថ្មីអត់ធម្មជាតិទេស្អាតណាបងសុយអរគុណម៉ែនៅជាមួយនឹងមួយឆ្នាំហើយម៉ែនេះមិនមែនគិតជាឆ្នាំទេគិតជាម៉ោងអូនហ្នឹងហើយចិត្តគាត់ដូចថាចង់កំជ្រើកំជ្រួអីចឹងណាតាមវិយោបាក់បោកហ្នឹងក៏គាត់ទៅចោលខ្ញុំហីមើលហើយជាពីនឹងណាចាខ្ញុំទៅដល់មកបាត់ដៃសុំលុយបងលុយទៅផ្សារអត់ទេខ្លាចតែគេអត់ស្មើយើងវិញពិបាកអូនតែគេអត់ហ៊ានចូលខ្ញុំទេសើស្ទើអីមុនហ្នឹងមកមើលលើមើលក្រុមឲ្យដើរ3ជុំមើលហើយដើររៀងបាច់ញ៉ៃអត់យកទៀតស្ពីហែងដូចរុងរឿងចឹងអញក៏មកលេងលំលំលំយកលុយតែបានឯងដូចចិត្តបងឯងនិយាយណាគេមិនហ៊ានចូលឫសាអីចឹងចាបានមកដល់ចឹងសួរមិនអ្នកឯងមានអីខ្លះចេះធ្វើអីខ្លះថ្ងៃនេះមានពុនកូនអត់ថាកន្លោះនិយាយមកចេះធ្វើអីខ្លះតែងារជំនាញអីខ្លះអាចចេះមើលថែខ្ញុំអីខ្លះស្រឡាញ់ម៉ែឪបងប្អូនស្រឡាញ់កូនខ្ញុំអត់បើមិនស្រឡាញ់កូនអញឯងក៏មកខ្វែមែនតាពីយកយើងអត់ស្រឡាញ់កូនយើងយកមកបកាច់អីហើយយកមកធ្នងថែតែអញហ្នឹងគេថាឲ្យស្រឡាញ់មេបំពេកូនណោះចាំមើលខ្ញុំនឹងពិបាកនឹងរកគូបន្តិចណាខ្សែគូអត់អ្នកអត់ចេះនិយាយហ្នឹងម៉ាក់តិចកោណាស់ហើយណាសំបានបងមកចេញចេញមកចោលអរគុណណាអូនឹងនៅភ្នំពេញឈឺអត់ពេកកាយអត់ឈឺលិញអូនស្លាប់អស់ស្ងាត់ឈឺមិនឈឺទេហ្នឹងហើយខ្ញុំដឹងខ្លួនបានដឹងថាវាយ៉ាងណាតែទ្រាំបានអូនបងកាយអត់អត់កែដែរយកឆ្អឹងយើងមកធ្វើមែនចាអូនយើងល្អខ្លួនណាស់ណានៅភ្នំពេញអូនស្អាតមកសេចក្ដីនេះខ្វាន់ចាអូនអរគុណបងស្រីមកមកនេះខ្វាន់ធម្មជាតិគេមកពិសាគេកែតិចតិចឯអូនគេមិនសូវវក់វាកាត់ដូចបងស្អាតណាស់អរគុណស្អាតចាចាមកពិសាស្អាតធម្មជាតិខ្លះទេអូយធម្មជាតិអូនហើយហៅអត់លឺឯងនិយាយធំណាឯស្អាតស្អាតហើយបានបងទៅកែធម្មជាតិបងកែធម្មតាអឺមិនបាច់ចាំទៅកែខាត់ពេលវេលាថៃជាង3 4ខែទៅអីអូនមានថាយើងពេញចិត្តម្ដាយយើងផ្ដល់ឲ្យប៉ុន្តែសម័យនេះចែកជាគេទំនើបហើយណាហើយមានលុយហើយនៅថាម៉េចក៏ខ្ញុំស្អាតចង់ស្អាតដូចគេមើលអស់ប្រមាណវ័យអាកូរ៉េហ្នឹងសួរគេខ្ញុំអស់ប្រមាណអស់ប្រមាណលុយហើយកែត្រង់មកត្រូវបងហោះទៅវៀតណាមចង់បង្កាច់ប្រកិនណាវៀតណាមកែមកមុខដល់កមិនប្រាប់ទៅទីពេទ្យវៀតណាមទេអឺមួយដែរគឺសម្ដីផ្អែមពីកំណើតមួយដែរកែអត់អត់កែគឺសម្ដីផ្អែមពីកំណើតហ្នឹងហើយអរគុណច្រើនថាខ្ញុំសម្ដីផ្អែមអ្នកខ្លះខ្លាចខ្ញុំថាខ្ញុំផ្អែមពុពលខ្ញុំប្រាប់ថាអត់លវីទេខ្ញុំមិនលវីទេហ្នឹងហើយផ្អែមពីក្រោយអូផ្អែមពីមុខខាងក្រោយផ្លែលវីអត់ទេណាស្អិតណាស់អូនសៃអរគុណ
ដល់ពុះនៅណាអត់នៅភ្នំពេញបងកែប្រអប់ដៃអីសាឡូននៅណាអូបងកែនៅថៃអូនហ៎សាឡូនទៅញ៉ាំកុំសួរកន្លែងធម្មជាតិណាបងដាក់ចេះហើយធ្វើឆ្អឹងមិនបានអត់អដាក់ចេះហើយយើងទៅដកចេញណាអូនហើយយើងដាក់ឆ្អឹងយើងមកយើងវាចយើងទៅបុកមិនក៏ធម្មតាដូចជាមកយើងធម្មតាហើយចង់យកអាវាមិនក៏វាអត់ចេះធ្លុះដែរអុយពេលខ្លះទៅជាប់វាមានវារបស់វារបស់នោះមានហួររលែអូនគិតតលែស្បែកហ្នឹងហើយយើងជាប់វាមាននឹងឯងហួររលែដូចគ្នាចង់ជាខ្លះទៅមានលុយកែល្អទៅកំពុងនៅណាមិនសុយនៅផ្ទះអើម៉ែចូលកញ្ចក់ឲ្យនៅតែខ្មៅហ្នឹងខ្ញុំអត់ជល់រូបគេស្អាតណាស់ស្អាតណាស់ស្អាតចូលរៀងកាយអត់បងអត់ទេតែបងជឿច្រើនអរគុណច្រើនអូនបងទិញទុកដាក់អស់ស្អាតបងស្រីមានតែស្អាតហើយអត់កំណត់ទេនៅមានមាជិតចឹងបានប្រុសមុំមុំមានហ៊ានចូលញុំណាយល់ទេហើយមកចង់ដេកស៊ីកេអញពីបថៅលហើយបងចូលណាហ៊ានស្រឡាញ់អញអារបស់អញទុកមកដុំកាយងាយទុកមកដុំតែលុយចំណូលចំណាយអញចេញដល់យកអញហ្នឹងទៅយកខ្ញុំហ្នឹងហ្នឹងហើយនិយាយអញដាច់សាច់ពេកហ្នឹងហើយវាផ្សេងតែកុំគិតរឿងទ្រព្យសម្បត្តិរបស់ខ្ញុំ TikTok ខ្ញុំមានកូនទុកឲ្យកូនខ្ញុំប្រាប់ស្រេចអញ្ចឹងវាមិនហ៊ានយកបើអ្នកសឡឹងទ្រព្យវាមកហ្នឹងគាត់តែដឹងពាក្យហ្នឹងវាខ្លាចបាត់ហើយធ្វើមិនបានមុខលងលៀបផលិតផលអូនហាងនេះនេះធ្វើខ្លួនទៅណាទៅផ្សារឈឺអត់អូនពេកតែដូចបងថាចឹងអត់កាយទេអត់អត់ឈឺទេតិចក៏មិនឈឺដែរព្រោះអីយើងស្លាប់បាត់ហើយពេលភ្ញាក់ដល់ខ្លួនបានឈឺតែដៃចឹងបានបាត់ខែឈឺល្អតែដៃដូចជាអត់ឈឺផងមកទឹកក៏បងទៅណាហើយទៅក្នុងពេញឲ្យដល់ហើយណាប់ចិត្តមុខដូចបងស្រីនេះខ្វាន់ចាប់បងស្រីដាក់អញ្ចឹងស្ដាប់អត់ឮទេបងតែរបស់បងមែនចាអូនឈឺអត់បងអត់ឈឺទេសុំឈឺមួយមកបងអមកចូលមកអូនមានកូនហើយនៅតែស្អាតទេ